ម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជាតិប្រធានវិទ្យុបារាំង OFI ចង់ឲ្យមេដឹកនាំម៉ាឡេស៊ីត្រូវសុំទោសប្រទេសកម្ពុជាបន្ទាប់ពីអាញាធរម៉ាឡេស៊ីបានប្រកាសកាលពីម្សិលមិញនេះថាស្ត្រីជនជាតិអាមេរិកកាំងវ័យ83ឆ្នាំបានជាសះស្បើយពីជំងឺ COVID-19 នោះប៉ុន្តែក្រសួងសុខាភិបាលនៅកម្ពុជានៅតែថាមិនមានភាពប្រក្រតីក្នុងការធ្វើតេស្តរបស់អាញាធរម៉ាឡេស៊ីនៅពេលនេះប្រធានវិទ្យុបរទេសមួយប្រចាំប្រទេសកម្ពុជាបានលើកឡើងថាបើសិនច្បាស់ថាស្ត្រីជនជាតិអាមេរិកនោះមិនដែលមានផ្ទុក COVID-19 នោះមេដឹកនាំម៉ាឡេស៊ីត្រូវសុំទោសកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងសម្តេចគតិប្រិទ្ធបណ្ឌិតពុនរីហ៊ុនសែនជាមួយឯកឧត្តមមហាម៉ាត់មហាធិប្រធានាធិបតីម៉ាឡេស៊ីនិងលោកជំទាវលោកហ្វង់ហ្វរសតាន់បានបង្ហោះសារលើទំព័រ Facebook ថាទំនាក់ទំនងអន្តរជាតិគឺជាសិល្បៈតម្រូវឲ្យមេដឹកនាំមានទេពកោសល្យខ្ពស់បាត់ដើម្បីមុខមាត់ជាតិដើម្បីប្រយោជន៍ជាតិដើម្បីកុំឲ្យមិត្តអន់ចិត្តនិងដើម្បីកុំឲ្យសត្រូវបានដៃមីដឹកនាំត្រូវចេះសម្រេចចិត្តរហ័សចំកលតិស័កត្រូវចេះបត់បែនត្រូវចេះហាមាត់បន្តសំលេងខ្លាំងខ្លាំងឬហ៊ានចេញមុខសុំទោសទាន់ពេលវេលាលោកបន្តថានៅត្រង់នេះនៅទីបំផុតប្រសិនជាជាច្បាស់មែនថាស្ត្រីជនជាតិអាមេរិកនៃនាវា Westerdam មិនដែលមានផ្ទុកកូវីដ-19ថ្មីនៅក្នុងរាងកាយសោះឡើយខុសទុយពីការអាងរបស់អាញាធរសុខាភិបាលម៉ាឡេស៊ីមេដឹកនាំនៃប្រទេសមួយនេះត្រូវសុំទោសប្រទេសកម្ពុជាគូបញ្ជាក់ថាកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2020អ្នកស្រីវ៉ាន់អាស៊ីសាស្មែលអូបានាយរដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីបានប្រកាសក្នុងសន្និសីទមួយថាអាញាធរបានធ្វើតេស្តរោគវីរុស COVID-19 លើស្ត្រីអាមេរិកនោះឡើងវិញហើយលទ្ធផលក៏ប្រែមកជាអវិជ្ជមានពោលគឺមិនដែលមានទុកវីរុសនេះខណៈដែលកាលពីសប្តាហ៍មុនអាញាធរម៉ាឡេស៊ីបានដាក់ហាងម្ដងហើយម្ដងទៀតថា COVID-19 មាននៅលើស្ត្រីជនជាតិអាមេរិកនេះមែនប៉ុន្តែភ្លាមៗក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសមួយស្តីពីករណីនីតិវិធីមិនប្រក្រតីធ្វើតេស្តវិជ្ជមានវីរុស COVID-19 លើស្ត្រីជនជាតិអាមេរិកអាយុ83ឆ្នាំនៅប្រទេសម៉ាឡេស៊ីសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានជាច្រើនទៀតសូមអរគុណសូមជម្រាបលា